សូមនមស្ការលោកម្ចាស់។ កណាជាប់ខ្យល់នោះ គឺវាមានអាការៈណែនក្បាល ណែនមុខ ហើយណែនពេញក្នុងខ្លួនចឹងគុណម្ចាស់ ដោយសារតែកាលពីបុណ្យសពព្រះអង្គគ្រូសមន្ធាន អឺម្ដាយកណាគាត់បោះនៅហ្នឹង គាត់ឲ្យកណាហ្នឹងទៅអង្គុយមួយយាយយាយនៅមុខគាត់ព្រះអង្គគ្រូសមន្ធាន ដល់ចឹងទៅកណាអត់មានគ្រូប្រាប់ ពេលដល់កណាអង្គុយបានប្រហែលជា 1 ម៉ោង លេងខ្លួនរឹងអស់ ស្រាប់តែពេលដល់ម៉ោងហ្នឹង គឺអឺលោកគ្រូព្រះសង្ឃហ្នឹង គឺលោកគោះជួងថាឲ្យងើបឈរឡើង កណាអត់ដឹង កណាស្ទុះមកទំហឹងជាប់ទៅលីលើលី ដោយថាវារឹងហឹងទៅជាអស់ហើយ ស្វាំងភ្នែកមើលឲ្យអត់ឃើញ ដល់អញ្ចឹងកណាចេះតែឆ្ងល់ថាកើតអីទៅ ម៉ែកណាថាជាប់ខ្យល់ហើយ តែកណានៅតែអត់យល់ពាក្យជាប់ខ្យល់ហ្នឹង អរហូតទៅដល់កណាទៅធ្វើខន្តី ក៏នៅតែដោះអត់ចេញអញ្ចឹងគុណម្ចាស់ វានៅតែឈឺទុកវេទនាក្តៅជើងអញ្ចឹងទៅ ពេលដល់អាទុកវេទនាខ្លាំង គឺកណាប្រឡែងលេងមានអារម្មណ៍ថាតោងខ្យល់នឹងតទៅទៀតអញ្ចឹងគុណម្ចាស់។ ដល់អញ្ចឹងកណាមកអង្គុយផ្ទះដែរ ប៉ុន្តែអង្គុយបានតែបន្តិចបន្តិច វាចេះទុកវេទនាច្រើនឡើងមកម្ដងទៀត អញ្ចឹងកណាក៏ផ្អាកមួយរយៈគុណម្ចាស់។ តើកណាគួរធ្វើយ៉ាងណាដែរគុណម្ចាស់? សូមឱកាសលោកម្ចាស់ជួយបញ្យល់ផងគុណម្ចាស់។ ពោសាធុសាធុ ហ្នឹងហើយញោម យើងរៀនជាមួយដំណើរនឹងខ្យល់អាណាបណ្ណៈ យើងរៀនជាមួយសមថៈ វាចឹងឯងពោ វាមានទុកនិងសុខពោ។ ពេលខ្លះញោមជួបទុកទៅ ពេលខ្លះបកគោខ្លះគេកើតមកគេអង្គុយ គឺជួបសុខរហូត ដូចញោមបានសកាម្នាក់មិញ គាត់ផ្ញើសារមកអាត្មា គាត់ថាគាត់មិនដែលឃើញអីទេ គាត់អង្គុយគាត់សុខ សុខលើលប់ សុខជាងមនុស្សទាំងអស់ គាត់អង្គុយ 3 4 ម៉ោងហ្នឹង គាត់ផ្ញើសារមួយអាត្មាមិញហ្នឹងញោមពោ។ ហើយពេលដល់ញោមឮថាជាទុកពោ ហ្នឹងហើយសភាវៈសង្ខារធម៌ដែលពុទ្ធសំដែង វាមិនទៀង វាប្រែប្រួលជាធម្មតា។ បុគ្គលខ្លះឃើញសុខ សុខនោះក៏មិនទៀង ហើយញោមឃើញទុក ទុកនោះក៏មិនទៀងពោ។ ពពុទ្ធឲ្យយើងអឡោះចោលសង្ខារធម៌ហ្នឹង បន្សត្វលោកអត់ដឹងញោម អត់ដឹងផ្លូវចេញ ក៏ជាប់ចម្ពាក់ជាមួយសុខហើយនឹងទុកហ្នឹង ចឹងបានព្រះអង្គឲ្យយើងរៀនវិបស្សនាទៅ យើងនឹងបានផុតចាកទុកសុខបានដោយផ្លូវព្រះនិព្វានណាញោមពោ។ សាធុសាធុ។ សមាធិដែលញោមជាប់ខ្យល់ហ្នឹង យើងមិនពិបាកទេញោម មិនពិបាកយើងស្រាយទេពោ។ ញោមចាប់ផ្ដើមជាមួយវិបស្សនាទៅ គ្រប់យ៉ាងនឹងរលត់អស់ទៅវិញពោ ដោយសារវាអត់មានខ្លួនញោម។ ពេលដែលញោមបដិបត្តិវិបស្សនាទៅ ញោមឃើញតែរូបធម៌នាមធម៌ វាកើតលត់កើតលត់ទេ ហើយពេលហ្នឹងសេចក្តីលំបាកក្នុងកាយរបស់ញោមក៏ខ្សោយអស់ ទោះបីជាវានៅមាន ក៏ចិត្តរបស់ញោមអត់ភ័យខ្លាច អត់រន្ធត់ ចិត្តរបស់ញោមទៅជាបុគ្គលមានចិត្តឧបេក្ខា ហើយស្មើ ហើយរស់នៅជាមួយលោកនេះបានធម្មតា ហើយទីបំផុតញោមនឹងបានឆ្លងផុតអបាយភូមិ អាចចូលកាន់អរិយមគ្គបានណានៅក្នុងជាតិហ្នឹងពោ។ សាធុសាធុ។ អូក្រោយមកទៀត ក៏ម្ដាយកណាហៅកណាថាឲ្យមកធ្វើវគ្គខន្តីនៅពុទ្ធមណ្ឌល កណាធ្លាប់ទៅប្រហែលដងដែរ ប៉ុន្តែឲ្យទៅដល់តកូលទី 3 ហ្នឹង គឺវាវេទនាខ្លាំងមែនតើលោកម្ចាស់ ជើងអីក្តៅសឹងថាផ្ទុះ កណាទ្រាំលេងបានប្រឡែងរហូតឲ្យទៅដល់អាទុកវេទនាហ្នឹង អូមិនដឹងជាកម្មអីទេលោកម្ចាស់។ អូកណាទៅម្ដងហើយ ក៏នៅតែបានធូរតែមួយរយៈអញ្ចឹងគុណម្ចាស់ ទៅដល់មកដល់ផ្ទះវិញអញ្ចឹង ចង់មកអង្គុយផ្ទះ តែឡានម៉ូតូវាថ្លង់ពេក ដល់អញ្ចឹងទៅកណាក៏ប្រឡែងប្រឡែងអញ្ចឹង អង្គុយអត់សូវបាន ឥឡូវខ្យល់ហ្នឹងនៅតែណែនអញ្ចឹងលោកម្ចាស់។ កណាសូមឱកាសលោកម្ចាស់ អឺតើកណាគួរធ្វើយ៉ាងណា បើដល់អាកន្លែងតកូលទី 3 ហ្នឹង គឺខ្យល់វាណែនពេញក្បាលពេញមុខអញ្ចឹង កណាព្យាយាមដកចិត្តដែរ តែនៅតែមកដដែលដដែលអញ្ចឹង តើកណាគួរធ្វើយ៉ាងណាដែរលោកម្ចាស់? កណាសូមឱកាសលោកម្ចាស់ពន្យល់បង្ហាញផ្លូវកណាផងពោ។ ចម្រើនពោពោ។ សាធុសាធុ។ របៀបមានពីរយ៉ាងញោមណាពោ។ បើសិនជាញោមពេញចិត្តចង់រៀនហើយឈានសមាបត្តិ មានគ្រូដែលគេបរៀនខាងអាណាបាណៈខាងឈានហ្នឹង គេនឹងបរៀនញោមវិធីដោះខ្យល់ហ្នឹងពោ នឹងគេមានរបៀបរបស់គេពោ លោកអាចជួយញោមបាន តែធម្មចាខ្លះលោកអាច ធម្មចាខ្លះបញ្ញាលោកទុន លោកអត់អាចពោ។ ប៉ុន្តែបើសិនជាញោមសួរអាត្មាភាពវិញ អាត្មានឹងចង់ប្រាប់ញោមថា នឹងជាភាវៈរបស់រូបធម៌និងនាមធម៌យើងអាចកំណត់ដឹងបានជាមួយនឹងទុក្ខវេទនាហ្នឹងនៅលើផ្លូវកាយជានាមឯសភាពរឹងតឹងប្រកបហ្នឹងជារូបហើយវិធីដែលចាក់ចេញអំពីនាមរូបនេះវិធីមានណាញោមបងញោមមករៀនញោមនឹងយល់ញោមអាចមានឱកាសញោមអាចពេលណាមួយញោមតនេពីការងារញោមអាចសាកល្បងមកមើលទឹកណាបងអាត្មានឹងបរៀនញោមឲ្យញោមលេងរន្ធត់លេងភ័យខ្លាចជាមួយសង្ខារធម៌ហ្នឹងនឹងពពុទ្ធសម្ដែងថាវាជារូបធម៌នាមធម៌ទេតែសត្វលោកនឹងភ័យខ្លាចដល់អំណាចនៃអវិជ្ជាពោដែលជាប់ស្អិតជាមួយនឹងសង្ខារធម៌ថាជាខ្លួនហ្នឹងគេក៏ចាប់ផ្ដើមត្អូញតែឲ្យព្រួយបារម្ភពេលដែលគេបានសេចក្តីសុខស្ងប់ហើយគេក៏រំភើបចិត្តហើយរីករាយមានរាគៈជាមួយនឹងនាមធម៌ទៅវិញនេះជាផ្លូវមួយវិធីចេញពីកន្លែងហ្នឹងមានព្រោះដំណាក់កាលដែលយើងអាចចេញបានពីរូបនាមហ្នឹងគឺយើងចាប់ផ្ដើមជាមួយការដើរចេញជាមួយចិត្តឧបេក្ខាហើយញោមចាប់ផ្ដើមកំណត់ដឹងជាមួយនឹងវិបស្សនាជាមួយនឹងនាមនិងរូបពោទោះបីជាអាត្មាបញ្យល់ញោមតាមទូរស័ព្ទក៏ញោមងាយយល់ដែរពោតើតញោមមានពេលមកមួយសប្តាហ៍អាត្មាភាពនឹងបញ្យល់ញោមពោពេលដែលញោមចេះហើយញោមត្រឡប់ទៅផ្ទះវិញតាំងមួយថ្ងៃហ្នឹងទៅញោមមិនលេងមានអីហើយពោញោមនឹងបានធូរចិត្តសប្បាយចិត្តញោមបានស្គាល់ច្បាស់ថាធម៌ព្រះពុទ្ធគឺចឹងគឺរលាស់ចោលការប្រតិកម្មសង្ខារធម៌ទាំងឡាយគឺនាមនិងរូបហ្នឹងពោនឹងចាំបាច់យើងរៀនណាពោរៀនហើយអនុវត្តបដិបត្តិតាមញោមសាកល្បងញោមនឹងបានជឿច្បាស់អំពីធម៌ព្រះហើយពោហើយជាផ្លូវដែលឲ្យញោមផុតទុក្ខផុតអបាយភូមិនៅក្នុងជាតិហ្នឹងហើយញោមនឹងបានជារិទ្ធបុគ្គលយ៉ាងប្រកបតែម្ដងពោសាធុសាធុបងមាសរូបអមនុស្សរូបទេវតារូបដែលព្រះរូបសុទ្ធតែជារូបធម៌ទាំងអស់ពោចឹងរូបភាពដែលយើងឃើញទាំងអស់ដោយកម្លាំងនៃការសមាធិយើងចាប់ផ្ដើមជាមួយកាយសម្ផស្សសវិបស្សនាចឹងពេលដែលយើងឃើញពួកវណ្ណៈពួកពណ៌ទេសភាពឃើញមនុស្សអមនុស្សទាំងអស់សុទ្ធតែជារូបទាំងអស់ចឹងកុំឲ្យចិត្តហ្នឹងដកចិត្តជាមួយវាចាប់បានហ្នឹងណាកណាសាធុចុះឮសំឡេងដូចជាសំឡេងទឹកសំឡេងទឹកក៏រូបដែរកុំចាសំឡេងមនុស្សនិយាយក៏រូបដែរចុះបើយើងឮសំឡេងអាចដឹងអ្នកដទៃនិយាយបានក៏រូបដែរកុំចាសាធុសាធុល្អចុះភាពសុខស្ងប់ជានាមកុំចាភាពសភាវៈធ្ងន់រូបនាមធ្ងន់រូបបើស្រាលរូបតឹងរូបដែរណែនរូបត្រជាក់រូបក្តៅរូបភាពរីករូបដែរកុំចាភាពរួមរូបភាពស្រត់ចុះរូបហូររូបហូរស្រោចរូបហូរហើយហូរញ័រញ័រនេះកុំចារូបដែរចុះសភាវៈសុខស្រួលនាមឈឺចុកចាប់នាមដែរកុំចាក្តៅផងឈឺចុកចាប់ផងរូបផងនាមផងកុំចាសាធុ